بسم الله الرحمن الرحيم الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وأصحابه ومن تبعهم بإحسان إلى يوم الدين أما بعد السلام عليكم ورحمة الله تعالى وبركاته الحمد لله دوي دايل نطلبان سنيا جموي نطوع حيثا កណាលនសោតគិតាបនិយាយអំពីមយ៉ាត់ចប់គឺយើងនៅសោតគិតាបនិយាយអំពីអះកាមុនមកោបៀតអះកាមុនមកោបៀតមានន័យថាត្រិតច្បាប់ដែលតេតតូនឹងគូបូតថាតើយើងត្រូវធ្វើយ៉ាងដូចម្តេចដែលគូបូតនៅក្នុងសាសនាអ៊ីស្លាមរបស់យើងដែលត្រឹមត្រូវព្រោះមានការប្រមូលឯកសារនេះជុំវិញបញ្ហាផ្ោះតាងដែលបង្ហាញអំពី របៀបរបបនៃការរៀបចំគូបូតសាសនាអ៊ីស្លាមគឺមានច្រើនចំណុចដែលភ្ជាប់មកជាមួយនឹងផ្ោះតាងនឹងការពន្យល់របស់អ៊ូឡាម៉ាអ៊ីស្លាមពេលខ្លះយើងឃើញថាកណ្ដាលគូបូតសោះហេតុអីបានជាចាំបែងចែកមានច្បាប់មានទម្លាប់ពីព្រោះនេះជាក្រិតច្បាប់របស់អ៊ីស្លាមគឺណែនាំទាំងអស់ទាំងគ្រប់ជ្រុងជ្រោយទាំងអស់យ៉ាជាយើងដឹងហើយថាអ៊ីស្លាមត្រូវតែគូបូតត្រូវតែបញ្ចុះសពមិនអាច